សួស្តីបងប្អូនទាំងគ្នាដោយនេះពេលកន្លងមកខ្ញុំសង្កេតឃើញថាមានបងប្អូនយើងមួយចំនួនដែលគាត់បានជាប់នៅក្នុងកម្មវិធីឆ្នោតសងសម្ដាងរបស់សាររដ្ឋអាមេរិកគាត់បានទទួលមកទម្ពល DVKX ក៏ដូចជានៅក្នុង Channel YouTube ពាក់ព័ន្ធជាមួយនឹងកង្វល់មួយចំនួនទទួលជាមួយនឹងកម្មវិធីឆ្នោតសងសម្ដាងរបស់សាររដ្ឋអាមេរិកនេះកង្វល់របស់បច្ចុប្បន្នរបស់យើងដែលតែងតែចោទសួរនោះគឺទទួលជាមួយនឹងបញ្ហា កម្មពិញតម្ដรง DS 260តទៅជាមួយនឹងការស្វែងរកនៅអាស័យដ្ឋានដើម្បីទទួលយក Green Card ហើយនឹងតទៅជាមួយនឹងការតាំងទីលំនៅនៅសហរដ្ឋអាមេរិកនេះហើយខ្ញុំជឿជាក់ថានេះជាចំណុចមួយដែលពិបាកជាពិសេសបងប្អូនដែលពុំមានសេចក្តីញាតឬក៏មិត្តភ័ក្តិដែលរស់នៅសហរដ្ឋអាមេរិកនេះ ដើម្បីដោះស្រាយនៅបញ្ហាកង្វល់មួយចំនួនរបស់បុគ្គជនដែលបានជាប់នៅក្នុងកម្មវិធីឆ្នោតស៊ូនសម្ណាងរបស់សហរដ្ឋអាមេរិកនេះ DBKX សូមធ្វើការជូនដំណឹងដល់បងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលថ្មីបងប្អូនដែលពលមាសបងប្អូនឬក៏សាច់ញាតិមិត្តភ័ក្តិនៅសហរដ្ឋអាមេរិកនេះបងប្អូនអាចធ្វើការទំនាក់ទំនងមកទំព័រ DBKX ចាប់ពីពេលនេះតទៅខ្ញុំនឹងទទួល ផ្ដល់នូវសេវាកម្មចំនួន3ដល់បងប្អូនទាំងគ្នាជាពិសេសបងប្អូនដែលមានទំនុកចិត្តមកលើតំព័រ DVKX ក្នុងការឲ្យរៀបចំជួយនៅដំណើរការតេតតងជាមួយនឹងកម្មវិធីឆ្នោតសន្និងរបស់សហរដ្ឋអាមេរិកនេះសេវាកម្មទី1គឺខ្ញុំជួយទៅលើការបំពេញតម្រង DS 250ហើយការបំពេញតម្រង DS 250នេះគឺខ្ញុំអាចធ្វើឡើងតាមប្រព័ន្ធអនឡាញបានផ្ដោឬក៏ខ្ញុំអាចធ្វើ ពីចំងាយជាមួយនឹងបេតិកជនតัวតែម្ដងឬក៏បងប្អូនដែលមានបំណងចង់កែប្រែនៅព័លមានណាមួយក្នុងតម្រង DS 250នេះពេលកន្លងមកចង់ពឹងពាក់មកខាងតពរ DVKX ដើម្បីតំណងទៅខាង KCC ផ្ទ័រដើម្បីរៀបចំគំរូកែប្រែឬក៏ធ្វើបច្ច័យបន្តភាពនៅចំណុចណាមួយដែលបងប្អូនត្រូវការនោះបងប្អូនអាចធ្វើការតំណងមកបាន សកម្មភាពទី2ដែលខ្ញុំគិតថាវាជាឧបសគ្គធំចំពោះបងប្អូនមួយចំនួនដែលពុំមានសិទ្ធិញាតឬក៏បងប្អូននៅសហរដ្ឋអាមេរិកនេះគឺពាក់ព័ន្ធជាមួយនឹងការពិបាកក្នុងការរកអាស័យដ្ឋាននៅសហរដ្ឋអាមេរិកដូច្នេះខ្ញុំនឹងធ្វើការផ្ដល់សេវាកម្មដើម្បីឲ្យបងប្អូនទទួលយក Green Card ក៏ដូចជាលេខ SSN Security នៅសហរដ្ឋអាមេរិកនេះដែលអាចផ្ដល់នៅអាស័យដ្ឋានជាក់លាក់មួយនៅសហរដ្ឋអាមេរិកជូនដល់បងប្អូនទាំងអស់គ្នាបាន ហើយខ្ញុំជឿជាក់ថានេះជាចំណុចមួយដែលអាចជួយដោះស្រាយដល់បងប្អូនដែលមានកង្វល់ពាក់ព័ន្ធជាមួយនឹងការពិបាកស្វែងរកអាស័យដ្ឋាននៅសហរដ្ឋអាមេរិកជាពិសេសបងប្អូនដែលបានជាប់ឆ្នោតហើយពុំមានបងប្អូនឬក៏សាច់ញាតិនៅសហរដ្ឋអាមេរិកនេះចំពោះសេវាកម្មទី3ដែលខ្ញុំនឹងផ្ដល់ជូនបងប្អូនផងដែរគឺទាក់ទងជាមួយនឹងការតាំងទីលំនៅបណ្ដោះអាសន្ននៅសហរដ្ឋអាមេរិកនេះនេះគឺសម្រាប់បងប្អូនដែលបានសម្ភារ៍ជាប់សុំទតកាលនៅស្ថានទូតដល់ជោគជ័យ ហើយត្រៀមខ្លួនរួចរាល់ក្នុងការធ្វើដំណើរមកសហរដ្ឋអាមេរិកនេះហើយខ្ញុំសូមបញ្ជាក់សារជាថ្មីឡើងវិញថាសេវាកម្មតាំងទីលំនៅបណ្ដោះអាសន្ននេះគឺសម្រាប់តែបេក្ខជនដែលបានសម្ភារសុំទឹកដីកាជាប់ដោយស្ថាប័ននៅស្ថានទូតហើយត្រៀមខ្លួនសម្រាប់ធ្វើដំណើរមកសហរដ្ឋអាមេរិកតែប៉ុណ្ណោះប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចធ្វើការតំណែងផ្នែកសាមកតំពាល់ DVKX ដើម្បីទទួលបានព័ត៌មានបន្ថែមទៀត ដូច្នេះការជួលដំណឹងអំពី DVKH ពាក់ព័ន្ធទៅលើ3ចំណុចធំៗដែលខ្ញុំបានរៀបរាប់អំបញ្ញវិញគឺទី1តាក់ទងជាមួយនឹងសេវាកម្មបំពេញតម្រង់ DS 260ទី2តាក់ទងជាមួយនឹងការផ្ដល់នៅអាស័យដ្ឋានឬនៅសហរដ្ឋអាមេរិកដើម្បីទទួលយកឯកសារ Green Card ក៏ដូចជា SS Security ហើយទី3ពាក់ព័ន្ធជាមួយនឹងការជួយក្នុងការតាំងទីលំនៅបណ្ដោះអាសន្ននៅសហរដ្ឋអាមេរិកនេះ ខ្ញុំសូមជម្រាបថាវាអាចនឹងជួយបងប្អូនបានច្រើនជាពិសេសបងប្អូនដែលមិនមានបងប្អូនឬកសិញញាតនៅសហរដ្ឋអាមេរិកនេះហើយខ្ញុំជឿជាក់ថាវានឹងអាចជួយដោះស្រាយនៅបញ្ហាកង្វល់មួយចំនួនដែរប៉ៃកជនរបស់យើងគំងតែមានជាក់ជាមិនខានដូច្នេះចំពោះបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងសេវាកម្មណាមួយដែលខ្ញុំនឹងផ្ដល់ដែលបានរៀបរាប់អំបញ្ញមិញបងប្អូនអាចធ្វើការទំនាក់ទំនងដើម្បីទទួលបានព័ត៌មានបន្ថែម សូមបងប្អូនធ្វើការចូលចិត្តអំឡែកវីដេអូនេះទៅកាន់អ្នកដតីទៀតដើម្បីឲ្យគាត់បានតទួលនៅព័ត៌មានដ៏សំខាន់នេះនៅពេលនេះសូមអរគុណសូមជម្រាបលាសំណាងល្អដល់បងប្អូន